ធ្លាប់សន្យាហើយថាមិនធ្វើឲ្យអូនយំម្ដេចពេលនេះមកពីងកាពិនស្រឡាញ់ស្រឡាញ់ជាពីងបោកចិនតែកាពិនមិនស្មោះនឹងស្រីមកក៏ហងអូនមកភ្លេចគេតែនៅតែតងគ្នារាល់ថ្ងៃមិនដែលស្រឡាញ់យកគេនឹងស្រីមានន័យអ្វីបើបងធ្វើបែបហ្នឹង ដឹងមកពីណាឃើញនៅត្រង់ណា ដែលប្រកាសបងសាវ៉ាសាវ៉ាឲ្យអូនឈឺចាប់មានថតទុកទេថតរូបទុកទេសូមបង្ហាញឈ្មោះអ្នកណាគេប្រាប់ទើបហ៊ានឈឺចាប់ដោយមិនសួរបង។